បាទជំរាបសួរបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទនៅថ្ងៃនេះខ្ញុំបាទមានវីដេអូចែករំលែកដល់បងប្អូនមួយទៀតពាក់ព័ន្ធទៅនឹងការធ្វើបទចម្រៀងបាទការបង្កើតអាល់ប៊ុមបទចម្រៀងបងប្អូនដឹងហើយនៅពេលដែលយើងផុសចម្រៀងមួយបទនោះវាមិនងាយនឹងគ្រប់គោលការណ៍ YouTube ទេមានន័យថាពាក់ព័ន្ធនឹង4000ម៉ោងហ្នឹងអត់ងាយទេអញ្ចឹងបងប្អូនត្រូវតែអឺបង្កើតជាអាល់ប៊ុម4-5បទអញ្ចឹងទៅក្នុងមួយអាល់ប៊ុមដែលវាអាចមានវេលាហ្នឹងចាប់ពី20នាទី30នាទីអញ្ចឹងណាអញ្ចឹងទៅវាងាយស្រួលហើយវាឆាប់គ្រប់គោលការណ៍ម៉ោង4000ម៉ោងអញ្ចឹងកន្លងមកនៅពេលដែលអត់មាន AI គឺបងទាមទារឲ្យបងប្អូនចេះបាទកម្មវិធីដូចជា Adobe Photoshop ឬកម្មវិធីផ្សេងទៀតដែលយើងត្រូវការ edit យូរហើយនៅពេលនេះគឺយើងប្រើ AI សុទ្ធតែម្ដងហើយវាធ្វើលឿនមែនតើហើយលទ្ធផលចេញមកគឺយើងអាចទទួលយកបានហើយស្អាតទៀតសម្រាប់បងប្អូនដែលមិនទាន់ដឹងអំពីរបៀបធ្វើតែសម្រាប់បងប្អូនដែលដឹងហើយអញ្ចឹងកុំប្រកាន់ទោសអូសដំណើរអីបាទតាមដានទេសនាបាទជាមួយនឹងខ្ញុំបាទដូចតទៅបាទអរគុណច្រើនបាទបងប្អូនអញ្ចឹងការបង្កើតចម្រៀងតាមរយៈ AI បងប្អូនប្រសិនបើបងប្អូនប្រើចម្រៀងមួយបទវាអត់ងាយគ្រប់ម៉ោងណាម៉ោងគឺតាមគោលការណ៍របស់ YouTube គឺ4000ម៉ោងអញ្ចឹងបើយើងធ្វើជា collection តែម្ដងវាងាយវាឆាប់ពេញបងប្អូនបាទវាឆាប់ពេញអញ្ចឹងនេះខ្ញុំក៏មាន channel មួយដែរដែលខ្ញុំបង្កើតបទចម្រៀងជាភាសាអង់គ្លេសតែម្ដងហើយខ្ញុំប្រើ AI ទាំងអស់កម្មវិធីដែលខ្ញុំប្រើមាន3បាទមាន4សំទោសបាទមាន4បាទទី1គឺ Zono បាទបង្កើតចម្រៀងទី2ក៏បង្កើតចម្រៀងគ្នានេះGoogle Flow Music ហើយទី3គឺខ្ញុំប្រើ Chat GPT ហើយទី4គឺខ្ញុំប្រើ CapCut បាទអញ្ចឹងខ្ញុំប្រើកម្មវិធី4ហ្នឹងបងប្អូនបាទអញ្ចឹងយើងបង្កើត collection song មានន័យថាបទចម្រៀង album បងប្អូនទៅធ្វើប្រហែលបទក៏បានដែរស្រាប់បងប្អូនតែខ្ញុំធ្វើ6បទមក album របស់ខ្ញុំណាបាទនេះជាបទចម្រៀង The Phone of My Heart If You Were Not Here When I Heard Your Voice Still Love Who Wouldn't Cry Forever in My Heart អញ្ចឹងបទទាំង6បទនេះគឺជាបទដែលខ្ញុំបង្កើត album អានេះគឺជាភ្លេង piano ទេបងប្អូនបាទអញ្ចឹងពីមុនបងប្អូនចង់បង្កើត thumbnail អីបងប្អូនត្រូវតែបង្កើត edit នៅលើកម្មវិធី Adobe Photoshop អីចឹងណាអញ្ចឹងឥឡូវនេះក៏អត់ពិបាកទេបងប្អូនអញ្ចឹងបងប្អូនគាត់ធ្វើតាមខ្ញុំមកគឺ aim តែម្ដងអញ្ចឹងនេះគឺជា thumbnail ដែលខ្ញុំត្រូវដាក់នៅក្នុង YouTube របស់ខ្ញុំអញ្ចឹងខ្ញុំប្រើ Chat GPT បាទអញ្ចឹងខ្ញុំ click Chat GPT មកបងប្អូនមើលយកសញ្ញាបូកហើយបន្ទាប់មកបងប្អូនយកពាក្យថា create image បាទហើយបងប្អូនទៅស្អីមកបាទសរសេរតែម្ដងបាទនេះកន្លែងនេះបងប្អូនត្រូវយក16.9 បើសិនជាបងប្អូនបង្ហោះ YouTube បង្ហោះ YouTube គឺយកអាហ្នឹងបាទបង្ហោះ YouTube មិនមែនជា short ទេបើ short អត់ទេបាទ long video បន្ទាប់មកបងប្អូនសេដូចខ្ញុំមក create the thumbnail បាទខ្ញុំបង្កើតបែបហ្នឹងណាបើបងប្អូនមានវិធីរបស់បងប្អូនអត់អីទេបាទធ្វើតាមបងប្អូនcreate the thumbnail of English collection just I បាទ សេខុសYes. Create a thumbnail of the English collection song. Okay. អញ្ចឹងបទទី1យើងដាក់មកបងប្អូនបាទបទទី1អីខ្លះបាទនេះអញ្ចឹងយើងចូលនេះមកបងប្អូនធ្វើតាមខ្ញុំអត់យូរទេបាទអញ្ចឹងយើងចង់ដាក់បទណាមុនបាទឧទាហរណ៍ខ្ញុំដាក់បទថា The Phone of My Heart ខ្ញុំ click កន្លែងហ្នឹងមកខ្ញុំយកពាក្យថា rename ហើយខ្ញុំយក control C ហើយខ្ញុំយកមក paste បាទនៅទីនេះបាទអូសំទោស
បាទខ្ញុំ paste នៅទីនេះទី1បាទទី1ចំណងជើងហ្នឹងបាទចំណងជើងហ្នឹងគឺ the phone of my heart អញ្ចឹងទី2យើងយកបទចម្រៀងហ្នឹងមកទៀតមកបងប្អូនបាទបទទី2យើងចង់ដាក់មួយណាបាទអូខេអញ្ចឹងខ្ញុំដាក់ឆ្លាស់គ្នាបាទដល់នេះខ្ញុំបង្កើត flow music អានេះZono អញ្ចឹងយើងឆ្លាស់គ្នាជាមួយបទហ្នឹងបាទអញ្ចឹងខ្ញុំយកបទនេះមក Forever in my heart Control C ហើយបន្ទាប់មកខ្ញុំយកមក paste ក្នុង Chat GPT ខ្ញុំដាក់លេខ3អូខេអញ្ចឹងលេខ3នេះគឺយើងយកពី if you were not here បាទអូខេ rename មកហើយខ្ញុំ control C ខ្ញុំយកមក paste នៅទីនេះទៀតបាទចង្វាក់ទី4បាទបទទី4បាទអីចេះបាទបទទី4who wouldn't cry អូខេ control C មកបាទខ្ញុំយកមក paste នៅទីនេះបន្តបាទបទទី4ហើយចូលដល់បទទី5បាទអូខេបទទី5គឺ when I heard your voice អូខេ when I heard your voice ខ្ញុំ rename copy មកហើយបន្តមកខ្ញុំយកមក paste នៅទីនេះអូខេទី6បាទទី6គឺបទចុងក្រោយបាទបទទី6នេះគឺ still in love អូខេសូមបញ្ជាក់ថាបទនេះគឺយើងបង្កើតដោយ Zono ដោយ AI ដូចគ្នាបងប្អូននិពន្ធរឿងរ៉ាវដោយខ្លួនឯងមកដើម្បីកុំឲ្យលួចចម្លងរបស់គេណាបន្ទាប់មកយើង paste នៅទីនេះអូខេអធិស្ឋានបងប្អូនអញ្ចឹងយើងដាក់មក mail បាទ mail singer មានន័យថាអ្នកចម្រៀងហ្នឹងអ្នកចម្រៀងប្រុសគាត់ច្រៀងបាទអញ្ចឹងខ្ញុំដាក់ create the terminal of English collection song of English collection song បាទអញ្ចឹងបទទី1បទទី2អញ្ចឹងណាបងប្អូនបន្ទាប់មកខ្ញុំចុចពាក្យនេះបាទខ្ញុំធ្វើសាមញ្ញទេបងប្អូនអត់មានអីកែអីច្រើនទេតែប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនចាំមើលលទ្ធផលដែល AI គាត់ឲ្យយើងបានប្រមាណបងប្អូនបាទបងប្អូនចាំតិចមកអញ្ចឹងកំពុងតែបង្កើតបាទ terminal ឲ្យយើងជាស្រ័យបងប្អូនអញ្ចឹងសម័យនេះគឺងាយទេយើងប្រើ AI តែម្ដងបាទបាច់អីAdobe Photoshop អីទេវាយូរបាទអញ្ចឹងហើយនៅពេលដែលយើងបង្ហោះគឺកន្លែង alternative ហ្នឹងយក yes មកជាការស្រេចហើយបងប្អូនបាទចាំតិចចាំមើលតើ thumbnail ដែល Chat GPT ឲ្យតាមរយៈខ្ញុំពីពតនេះយ៉ាងមិនដែរបាទបងប្អូនបាទឃើញទេបងប្អូននេះឃើញទេHeart collection អូខេ English collection song ឃើញទេបងប្អូននេះបទទី1ទី2ទី3អញ្ចឹងមកបាទអូខេបន្ទាប់មកខ្ញុំសម្រាប់ចិត្ត download អញ្ចឹងខ្ញុំ download មកបាទយកពាក្យ download ខ្ញុំដាក់នៅ download បន្ទាប់មកខ្ញុំ save រួចជាស្រេចបងប្អូនហើយដើម្បីធ្វើ collection song បងប្អូនត្រូវបើកនៅលើកម្មវិធីមួយឈ្មោះថា CapCut ឥឡូវខ្ញុំបើកកម្មវិធី CapCut បាទបងប្អូនចាំមើលណាបាទបាទនេះ relaxing music របស់ខ្ញុំលុបចោលបាទខ្ញុំបន្តមកបងប្អូនចុចស្ញាបោកនៅលើ CapCut មកយើងចុចពី import អូខេយើងយកកន្លែង download បាទនេះអានេះយើងយកមកបាទយើង open បាទយើងចុចស្ញាបោកមកឃើញទេបងប្អូនយើងបានណាអេចឹងទាញវាមកបាទចឹងទាញសម្រាប់បទចម្រៀង6បទយើងគិតថាប្រហែលនាទី
បងប្អូនគិតខ្លួនឯងហ្នឹងណាបាទនេះ4នាទីហើយបាទអូខេឥឡូវខ្ញុំចាប់ផ្ដើមយកបទចម្រៀងចូលបងប្អូនយកបទចម្រៀងចូលយើងមើលនេះបទទី1គឺ The Phone of My Heart បាទអញ្ចឹងយើង select មកយើងបន្ទាប់មកយើងចូល download The Phone of នេះឃើញទេអូខេយើងចុចសញ្ញាបូកមកបាទនឹង The Phone of My Heart បាទចឹងនេះវាតិចបាទអូខេបាទហ្នឹងគាត់ថាគ្រាន់ណាអញ្ចឹងបទទី2គឺ Forever in My Heart អញ្ចឹងយើងរកមក Forever in My Heart អូខេ select យើងងើបពី open អូខេចុះបទទី3 If you were not here អូខេយើង select បន្តទៀតមកបងប្អូនបាទ If you were not here and then open and then plus it okay if you were not here មកហើយបទទី4 Who wouldn't cry បាទអញ្ចឹងយើងយកមកបាទ Who wouldn't cry open and then plus it okay បាទបទទី4បទទី5គឺ When I heard your voice okay យើងបូកទៅ When I heard your voice okay បាទបទហ្នឹងវែងបាទបន្ទាប់មកបទចុងក្រោយគឺ Still in Love យើងរើមកពាក្យ Still in Love នេះឃើញទេបងប្អូនបាទ select មកហើយយើងអូខេសញ្ញាបូកតោះមកបងប្អូនសេរីស្មើមកអញ្ចឹងឃើញទេបងប្អូនអញ្ចឹងនាទីប្រហែលនាទីក្នុងបទចម្រៀង5បទ6បទនេះគឺ28នាទីចុច52នាទីឥឡូវខ្ញុំ play មើលបាទហើយយើងធ្វើម៉េចឲ្យដឹងបាទកន្លែងនេះដឹងថានៅពេលដែលអ្នកស្ដាប់គាត់ស្ដាប់ទៅតើបទហ្នឹងគឺចំណងជើងថាម៉េចបាទអញ្ចឹងបងប្អូននេះកន្លែងហ្នឹងណាកន្លែងហ្នឹងគឺសំខាន់ដូចគ្នាបាទអញ្ចឹងបងប្អូនយកពាក្យនេះយកពាក្យ sticker បាទឃើញទេបងប្អូន sticker មកបងប្អូនចង់បានសញ្ញាអីចង្អុលអីស្រាប់បងប្អូនទេបាទបងប្អូនដាក់ទៅអាហ្នឹងធ្វើម៉េចđểបងប្អូនឆ្លាញ់បាទអូខេអញ្ចឹងខ្ញុំឆ្លាញ់នេះមួយនេះអញ្ចឹងខ្ញុំយកសញ្ញាបូកមកខ្ញុំទាញបាទទាញមកដល់នេះមកបទហ្នឹងហើយអូខេអញ្ចឹងមានន័យថាបទទី1ចំណងជើងរបស់វាគឺ The Phone in My Hand អញ្ចឹងយើងដាក់អញ្ចឹងមកបងប្អូនបាទអូខេយើងសេរីវាមកបាទអញ្ចឹងយើង play មកគេNot a moment do I rest Are you angry Are you jealous Still I love you more than all អញ្ចឹងមានន័យថាអ្នកស្ដាប់គាត់ដឹងថាបទហ្នឹងបទទីប្រមាណបន្ទាប់មកយើងយកហ្នឹងទៀតមកបងប្អូនបាទ select ឲ្យយើងអូសវាមកបាទអូសត្រឹមបទហ្នឹងមកយើងទាញវាបាទទាញវាយកមកដាក់លេខ2មកបងប្អូនអញ្ចឹងនៅពេលដែលចប់បទទី1វានឹងអូតូចូលលេខ2ហើយវាលូតបែបហ្នឹងអញ្ចឹងនៅពេលដែលអ្នកស្ដាប់គាត់ដឹងតែម្ដងអូបទនេះបទទី2មានចំណងជើងចេះបាទ easy ងាយបាទបន្តមកដល់ហ្នឹងយើងយកមកបទលេខ3បាទធ្វើអញ្ចឹងរហូតដល់បទទី6បទទី7ទី8ដែលបងប្អូនធ្វើហ្នឹងបាទធ្វើដូចខ្ញុំហ្នឹងមកវាងាយបងប្អូនមានសញ្ញាច្រើនបងប្អូនជ្រើសរើសបងប្អូនអាចមើលបានឃើញទេយើងដាក់ចឹងមកបាទអញ្ចឹងបន្តមកបទទី1ទី2ទី3ទី4ទី4យើងចុចសញ្ញាបូកបន្តទៀតយើងទាញមកបាទត្រឹមចម្រៀងបទហ្នឹងបាទអញ្ចឹងយើងបំព្រួយវាខ្លីមកបងប្អូនបទទី4បាទនេះអូខេបទទី4ទី5បាទចឹងទី5ខ្ញុំទាញដល់ទី5មកបាទយើងទាញវាមកបាទដាក់ឲ្យចំលេខ5បាទអូខេតមកបទចុងក្រោយបាទ
បងប្អូនអាចផ្លាស់សញ្ញាអីក៏បានស្រាប់បងប្អូនតែខ្ញុំយកហ្នឹងបាទអូខេជាងបទទី6បន្តមកខ្ញុំអូសមកបាទនេះឃើញទេបទទី6 yes បន្តមកបទចម្រៀងយើងចង់ដាក់ឲ្យមានភាពគេហៅថាលេចធ្លោបងប្អូនអញ្ចឹងយើងចុចវាមកឃើញទេបងប្អូននេះឃើញទេសញ្ញាលោតអញ្ចឹងខ្ញុំដាក់caption មានន័យថាដាក់ lyric បាទដើម្បីឲ្យមានភាពតេតិញបងប្អូនចុច auto lyric នេះមកហើយយើងចុចពាក្យ delete current lyric ហើយ create lyric បាទអញ្ចឹងបងប្អូនចាំតិចបាទអញ្ចឹងទើបតែបាន 4% ទេបាទបងប្អូនចាំតិចបាទបាទបងប្អូនឥឡូវនេះ 99% ហើយសម្រាប់lyric បាទឥឡូវ lyric គឺបានជោគជ័យបងប្អូនបាទអញ្ចឹងបងប្អូនឃើញទេវាលូតបែបនេះអញ្ចឹងតើយើងធ្វើយ៉ាងម៉េចបាទបាទអញ្ចឹងបងប្អូនត្រូវមកមើលបាទយើង select លើនេះមួយមកហើយបន្តមកបងប្អូនមើលពាក្យtab template បាទអញ្ចឹងយើងត្រូវរក template ណាមួយដែលបងប្អូនគាត់ថាវាស័ក្តិសមជាមួយនឹងបទបាទបទចម្រៀងឬក៏វីដេអូដែលយើងធ្វើបងប្អូនហើយនេះគឺជា template ដែលខ្ញុំប្រើគ្រប់ចម្រៀងរបស់ channel ភាសាអង់គ្លេសរបស់ខ្ញុំណាបងប្អូនចាំតិចបាទអញ្ចឹងវាងាយស្រួលវាស្អាតសម្រាប់ខ្ញុំបាទអញ្ចឹងបងប្អូនគឺថាវាអត់ស្អាតសម្រាប់បងប្អូនទេបងប្អូនអាចដូរបានបាទអញ្ចឹងបងប្អូនចាំតិចបាទអញ្ចឹងវាឆ្ងាយដែរបាទនៅដល់ណាចេះបាទនេះសក់ធំទេបាទចាំតិចបងប្អូនបាទនេះមែនទេបាទដូចជាមួយនេះចាំមើលសិនបងប្អូនបាទតើតែខ្ញុំ select ហើយបានចាំ I miss you បាទមែនទេបាទចាំតិចបងប្អូនបាទហួសបាត់ហើយបងប្អូនបាទបាទនេះបងប្អូនបាទអញ្ចឹងអានេះគឺជា tablet សំទោស template sweetheart not a moment do I rest មិនមែនទេបាទចាំតិចមួយនេះបាទអញ្ចឹងខ្ញុំសាកមួយនេះមើលបាទបាទអញ្ចឹងមួយនេះហើយបងប្អូនបាទអត់ឲ្យបាទអូខេ Are you angry are you jealous អូខេដោយសារតែពិបាករកអាហ្នឹងបាទអញ្ចឹង
ឧទាហរណ៍យើងស្រឡាញ់យ៉ាងហ្នឹងបងប្អូននេះយើងទាញវាតូចមកហើយយើងដាក់នៅកន្លែងនេះបងប្អូនឃើញទេហើយនៅពេលដែលយើង play ឃើញទេ Still I love you more than all the rest I worry and wonder about you Lonely tears fall បាទហើយបន្តមកបងប្អូនត្រូវដាក់ music wave យើងចូលកន្លែងនេះបងប្អូន sticker នេះបាទអញ្ចឹងឧទាហរណ៍ខ្ញុំស្រឡាញ់បែបជា music wave បែបហ្នឹងណាអញ្ចឹងខ្ញុំអាច select យ៉ាងហ្នឹងបានហើយបងប្អូនចូលមកយើងអាចជ្រើសរើសមួយណាក៏បានដែរឥឡូវឧទាហរណ៍ខ្ញុំស្រឡាញ់មួយនេះបាទអញ្ចឹងខ្ញុំទាញមកបាទទាញ music wave មកអូខេឃើញទេបងប្អូនហើយយើងទាញវាផុតមកបាទបាទអូខេចឹងទាញវាផុតដល់ហ្នឹងមក yes បន្តមកយើង play រមើលតិចមើលបងប្អូនបាទ I saw your smiling face sitting beside another បន្តមកកិច្ចការបានសម្រេចបងប្អូនយកពាក្យ export នេះ export ហ្នឹងហើយបងប្អូនដាក់មកបាទចំណងជើងគេបទចម្រៀងហ្នឹងបាទនេះចំណងជើងគឺយើងដាក់ Heart Collection Song បាទខ្ញុំដាក់អញ្ចឹងមកបាទ Heart Collection English Song អូខេបន្តមកយើងគ្រាន់តែចុចបាទគ្រាន់តែចុច export ជាការស្រេចបាទឥឡូវខ្ញុំចុចតែម្ដងបាទអូខេ1 2 3បាទអរគុណបងប្អូនអញ្ចឹងវិធីធ្វើគឺងាយទេបងប្អូនបាទអរគុណបើសិនបងប្អូនមានចម្ងល់ពាក់ព័ន្ធនឹងការធ្វើឬក៏ចម្ងល់ផ្សេងបងប្អូនអាច comment នៅលើ YouTube បាទរបស់ខ្ញុំបាទឬក៏បងប្អូនអាច join Telegram ក៏បានដែរអរគុណច្រើនបាទជម្រាបលាបាទ